上台，但你總想我等待，擠我於外。總有陣時換我來，但你思想要改。誰話我要只聽你講，不應不應該？誰是我們未來主宰？跨一切要跨，讓無窮念頭開放吧。舊範圍全部不管它，當別再分你和他，有更多的美好吧。ហត់ណាស់ហើយមិនបានទៀតទេនៅមានអីលេងទៀតធានានាងយល់ថាផ្លាច់ហើយសប្បាយនាងហ៊ានចូលបន្ទប់ខ្ញុំទេវាយខ្ញុំមកកុំអីខ្ញុំធ្វើឲ្យនាងមើលគេរកចិនឯងកុំមើលស្រាលគេម្យ៉ាងទៀតគេមិនមែនវាយឯងទេគេហៅឯងវាយគេប៉ុណ្ណោះចាំបើគេងាកយកខ្សែតៃមកវាយខ្ញុំគិតយ៉ាងម៉េចអ្នកប្រហឹងនៅម៉ាកាវមានមុខមាត់ហើយមានតំណែងតំណងល្អជាមួយហុងកុងបើអាចខ្លាចជាញាតិគឺល្អទាំងសងខាងសហគ្រាសអន់ដូចឈូងគូប្រៀបនឹងគេមិនបានឡើយនិយាយឲ្យចំគឺចំណងស្នេហ៍នយោបាយល្អចំណងស្នេហ៍ល្អមានបញ្ហាស្អីឲ្យកូននឹងដោបផ្លែតសិនទៅឯងកុំឆេវឆាវពេកឬមួយឯងចង់ដូចបងទី3ឯងខ្ញុំយល់ថាបងទី3បានហើយឈប់និយាយទៅយើងមិនអាចចិញ្ចឹមកូនស្រីអញ្ចឹងទេមិនក៏គ្រប់គ្នាមួយថ្ងៃរំលឹកពីគេចង់ធ្វើឲ្យយើងខឹងស្លាប់ហ៎ប្រាប់ឲ្យថាកុំនិយាយអញ្ចឹងហើយនៅបង្ខំឲ្យខ្ញុំយកទៀនម៉ាក់ស្អប់ខ្ញុំណាស់មែនទេតាំងពីតូចដល់ធំជេរខ្ញុំខ្លាំងជាងគេបងក៏ដឹងដែរគាត់តែងតែមុខមាំដាក់ខ្ញុំធ្វើអីក៏ខុសអត់ពាក់ព័ន្ធនឹងឯងទេតាំងពីដើមមកឲ្យតម្លៃប្រុសជាងស្រីម៉ាក់ស្រឡាញ់ជាងគេគឺចៅខ្ញុំមិនមែនចង់ឲ្យគាត់សរសើរខ្ញុំទេម្ដងក៏គាត់មិនឲ្យខ្ញុំជប់លៀងថ្ងៃកំណើតដែរអានឹងយ៉ាងម៉េចវិញអញ្ចឹងឯងចង់ដូចអាបីមែនទេខ្ញុំគ្រាន់តែចង់បានប្រុសធំខ្ពស់ខ្លាំងក្លាសង្ហាសាច់ដុំ6កង់មានទ្រព្យជាកំ pl ែងពូកែផឹកស៊ីសបាយចេះលួងខ្ញុំឲ្យត្រេកអរស្មោះនឹងខ្ញុំមិនសាវ៉ាតែប៉ុណ្្នឹងឯងអស់ហើយដាច់ពូជហើយណែក្រែងឯងថាបញ្ចេញកំហឹងឯងពេលណាឯងទៅស្ថានីយ៍ថតការធ្វើតែលឹកនោះខ្ញុំនឹងអាយុសិតតែជាប់ជាពិធីករចង់ឲ្យខ្ញុំរួមឆាកជាមួយគេមិនធ្លាក់តម្លៃខ្ញុំគ្មានអារម្មណ៍ចាំគិតមើលទៀតនិយាយពីគេក៏ចង់បាត់ជើងអញ្ចឹងបានល្បីម្លេះច្បាស់ជាឆ្ងាញ់ហើយមួយចាន200-300សងជងជីចូលចិត្តញ៉ាំសាស៊ូនៅទីនេះណាមនុស្សគេល្អណាស់ណែល្បិចខ្ញុំសុទ្ធតែគេជាអ្នកបង្រៀនមិនដឹងចាំម៉េចទេថ្មីនេះតែងតែនឹកឃើញគេដូចបានជប់ខ្មោចយ៉ាងអញ្ចឹងពិបាកទ្រាំណាស់ហើយឌីណានោះមួយថ្ងៃមិនលើកទូរស័ព្ទមិនដឹងរវល់ធ្វើស្អីទេឯងងប់ងល់នឹងស្នេហាណាស់ណោះកោតតែឯងឲ្យមីងឯងជួយអាយុដើមឡើយអញ្ចឹងមែនហេតុអីត្រូវរៀបចំសាំងខើយ៉ាងនឹងអាយុធ្វើជាដៃគូឯងក៏ដឹងដែរសាំងខើយ៉ាងនោះឈរក្បែរអាយុអាចធ្វើឲ្យអាយុធ្លាក់តម្លៃបានណាឯងមិនដឹងទេអីឱកាសគួរតែទុកឲ្យអ្នកដែលបានត្រៀមខ្លួនសម្រាប់អាយុជាអាជីពសម្រាប់សាំងខើយ៉ាងនោះខ្ជះខ្ជាយពេលយ៉ាប់មែនមិនបានទេរកវិធីតតគេចោលទៅត្រូវហើយឯងស្គាល់តកូលមកនៅស្ថានីយ៍នោះច្បាស់បាទសារជាមិនចេះគួរតែប្រើទេដើម្បីទប់ទល់នឹងស្រីអន់នោះយកទូរស័ព្ទឲ្យខ្ញុំណែនៅក្រោមមានឡានមួយគ្រឿងត្រូវគេវាយបែកខ្ចោយច្បាស់ជា clever ខ្ញុំទៅដែរសួយបាត់សួយប្រចាំឆ្នាំ2024សួយមែនទេចិត្តខ្ញុំមិនអាក្រក់ទេរឿងលើកមុនគិតថាណាហើយចាស់តែស្មានមិនដល់លោកពឹសពុនចង់លួចប្រហារខ្ញុំលោកស្មានតែខ្ញុំចង់ធ្វើកម្មវិធីនោះណាស់ហ៎និយាយមកចង់បែបណាចង់ស្រូបខ្យល់ជាមួយលោកណែអូយតិចមែនអើយសំទោសភ្លេចថាលោកបាត់កាយវិញ្ញាណហើយពេលណាទឹកឡើងនោះ
អាឡូបេឡាដំណឹងផ្ទៃក្នុងខ្ញុំមានវិធីចាំមកខ្ញុំនេះនាងទៅហើយអីមកវិញទៅហើយទឿនម្លេះណែមានមនុស្សទេណែមានមនុស្សទេណែមានមនុស្សដែរទេជួយផងណែអរគុណអរគុណនៅត្រង់ដើមទ្រូងជួបខ្លួនឯងទៅនៅខាងឆ្វេងត្រាយនេះជាទូរស័ព្ទខ្ញុំទៅ112ម្ដងព្រីទៅមិនចាំលេខសម្ងាត់មែនទេមានស្រីម្នាក់ចង់សួរសឹកខ្ញុំណែឯងធ្វើនឹងផនមែនទេណែឯងជាមនុស្សឬអត់នឹងណែជួយផងសេចូលទីលានហើយសេណាល្អខ្លាំងយកលេខ2លេខ6លេខ2ធ្លាក់ក្បាលរោមពណ៌ស្រអាប់លេខ6ដើរជំហានជើងធ្ងន់យកលេខ8ចាស់ម្ចាស់សេះលេខ8នាំប្រពន្ធចូលទីលានច្បាស់ជាត្រៀមរួចចង់ទាញសេះណែជួយផងនេះជាសង្គមអីឯងជាមនុស្សដែរទេនៅជួយដំណើរចំទៀតឯងជាមនុស្សឬអត់នឹងជួយផងមានមនុស្សដែរទេជួយផងទៅណែជួយផងជួយខ្ញុំផងទៅជួយផងចេញមកព្រៀបផ្សេងដែលនាំមុខគេគឺព្រះយូឡៃលេខ6រួចហើយលេខ2ឈ្នះហើយឈ្នះទៀតលេខ5គឺស្ដេចក្តាមក្រៅរវងគឺលេខ3អ្នកអង្គញាហាក្រៅនិងលេខ7យានជំនិះព្រះតាមជួយខ្ញុំផងដាច់ខ្យល់ងាប់ឥឡូវហើយបើឆ្លងផ្លូវបត់ចុងក្រោយគ្មានការប្រែប្រួលលេខ8ជួយផងណាជួយផងលេខ8ជួយផងជួយផងលេខ8ឯណាពីអង្គស្ដេចក្តាមនៅក្នុងមិនខ្វល់សោះបាទអ្នកទាំងពីរគួរខូចកញ្ចក់ឡានខ្ញុំមានលុយសងទេខ្ញុំប្រាប់នាងបើពីអង្គបាត់តែមើលសរសៃសក់នាងរឿងហើយពីបោះហើយសំណាងទូរស័ព្ទគេមាន GPS ដាច់សេវាហើយមិនទេអីខ្ញុំនាំគេទៅមើលថ្ងៃលិចនឹងណាហ៎ខ្ញុំរញគេមកដល់ទីនេះនាងរញគេមកទីនេះធ្វើអីមើលថ្ងៃលិចនឹងណាមានឃើញអត់ខ្នែលើក្បាលរទេះក្បាលរទេះប៉ុណ្ណោះប្រហែលជាគេអត់ចុះសមុទ្រទេមនុស្សពិការណាអាចជួយខ្លួនឯងបានគុណមិញទូរស័ព្ទប្តឹងប៉ូលីសទម្រាំតែប៉ូលីសមកដល់គូពេលទៅហើយអញធ្វើអីចាប់ឡើងចាំមិនដឹងចុះសមុទ្រទៅហើយអាឡូបាទអូខេណែមានដំណឹងពីអង្គហើយយ៉ាងម៉េចហ្នឹងបងលីណាលោកម្ចាស់ប៉បបងលីណាលោកម្ចាស់ប៉បលោកម្ចាស់ប៉បអរគុណប្រុងព្រៀប4 3 2ដាំពិសេសទប់ទល់លីមួកគួសាកំពូលប៉បជុំទី1ហុចសាច់ក្រណែការហុចសាច់ក្ររបស់ពូជឹងមិនមែនប្រើដៃហើយក៏មិនមែនប្រើមាត់ត្រូវក្បាលធំទៅមកថ្មីត្រូវខាត់បងបន្តិចហើយច្បាស់ជាត្រូវលេងជាមួយហើយនេះលោកគឺចាត់ហើយទុកចិត្តចុះហូបទៅជុំទី2ប្រុងព្រៀប3 2សូមខាងដៃលើកទឹកចិត្តត្រីក្បាលធំអូហូយក្លាហានណាស់ក៏មកទៀតហ្គេមនេះគឺសារលបងក្បាលនាងធំឬមួយក៏ថ្លាមនាងធំសូមអញ្ជើញបងរបាំងភ្នែកនេះលើកចាប់ដើមអូយឡនណាហ្គេមនេះគឺត្រូវឲ្យនាងលុកដៃចូលទៅក្នុងទូកញ្ចក់នេះដើម្បីជប់បាល់មកចាប់ដើមទៅចាប់ដើមទៅយកបាល់ទូសនិកជួយទាំងគ្នាអ្នកដែលទទួលបានជ័យលើភីគឺត្រីក្បាលធំសូមជើញទៅត្រីក្បាលធំសូមអប
នឹងអាចទទួលបានកិត្តិយសចុងក្រោយគឺធ្វើជា កៅអីមនុស្ស ទៅស្លាប់ទៅខ្ញុំឈប់លេងហើយ អូន ប្រាប់អ្នកកសែតថាមិញនេះវិធីបង្ហាញកុំឲ្យពួកគេសរសេរបដិបដាទស្សនិកជនយ៉ាងម៉េចហើយ ខាងទស្សនិកជនអត់បញ្ហា អូខេធ្វើការ នឹងជប់ធ្វើឲ្យមែនទេ ខ្ញុំព្រមបន្ទាបខ្លួនខ្ញុំត្រៀមរួចហើយថាអាចលេងបានរបួសបានតែមិនបញ្ជាក់ថាខ្ញុំត្រូវឲ្យលោកអង្គុយលើផ្លូវខ្ញុំទេខ្ញុំក៏មានការកំណត់ ការ ដែរ កំណត់ដែរបើលេងមិនកើតជប់ធ្វើទៅឌីណានឹងនិយាយមកកូនស្រីនឹងចង់យ៉ាងម៉េច បងឌីណាចំណាប់អារម្មណ៍ប៉ាប់ហ្គេមនឹងអន់ណាស់ពិធីករនិយាយវល់មិនត្រឹមប្រមាថពួកខ្ញុំទេប្រមាថចំណុចចិត្តទស្សនិកជនទៀតទោះខ្ញុំមិនមកក៏អង្គការសិនរីរិះគន់គេដែរ អ្នកដឹកនាំសម្ដែងលោកយល់យ៉ាង ការ ម៉េច ពិត ណែ ប្រភេទនៃកម្មវិធីហ្គេមហ្នឹងមិនល្អនោះទេបំផ្លាញដំណើរស្នូលរបស់ហុងកុងទៀតផង ដល់ម្លឹងផងហើយអញ្ចឹងឈប់ថតទៅបាការថត បើមិននិយាយឲ្យច្បាស់ខ្ញុំមិនថត់បន្តទៀតទេស ួរយោបល់ផលិតករសិនចាំសម្រាប់ចិន ឡោះខ្ញុំទៅរកផលិតករ ចាំឲ្យទៅបានហើយណែនាំភ្ញៀវកិត្តិយសនាងឈប់សង្ឃឹមទៅបងរៀនកូននាងផងណា ពណ៌ស្វាយសមនឹងលោកណា គេបំភ័យខ្ញុំហ៎បងឌីណាមិននឹងបងក៏បានឃើញដែរ ឯងទ្រាំលេងបានទៅប្រឆាំងខ្ញុំដឹង មែនហើយក្រុមហ៊ុនមិនមែនកាប់ខ្ញុំទេដឹង និយាយហេតុផលឬយល់អញ្ចេះពីមុនសំបីជំនួយការនាយកក៏បញ្ជាឯងលេចកើតឥឡូវឯងចេះប្រកាន់ខ្ជាប់ការកំណត់បញ្ជាក់ថាឯងមិនទន់ខ្សោយខ្ញុំនឹងគ្រប់គ្រងឯង អរគុណបងនៅព្រមគ្រប់គ្រងខ្ញុំ គ្រូពេទ្យកំពុងពិនិត្យបងហ្វេនីក៏នៅក្នុងដែរ ស្មានមិនដល់លោកម៉ៃសយជាងខ្ញុំទៀតសង្ឃើយ៉ាវឯងបង្កគ្រោះធំហើយឯងប៉ុនប៉ងធ្វើខិតគេខ្ញុំគ្មានចេតនាទេ គ្មានចេតនាគឺជ្រុលសម្លាប់ហើយ គ្រាន់តែចង់លេងសើចប៉ុណ្ណឹង លោកគ្រូពេទ្យមិត្តខ្ញុំយ៉ាងម៉េចទៅហើយគេចង់ប្រាប់អ្នកទាំងអស់គ្នាដោយផ្ទាល់មាត់ មិននឹងគេប្រាប់ខ្ញុំថាគេសម្រេចចិត្តទៅស្វីស្លាប់ដោយស្រួលខ្ញុំខាត់យ៉ាងម៉េចក៏មិនព្រមស្ដាប់ដែរគ្រប់គ្នាជួយខាត់គេផងទៅ ឆាជីវិតខ្លីណាស់ដែលខ្ញុំលេចក្នុងសមុទ្រខ្ញុំមានអារម្មណ៍ម្យ៉ាងគឺចង់រួចឲ្យផុតមនុស្សរស់នៅមានចំណងច្រើនណាស់ស្លាប់រស់គង់វិតនេះគ្រោះសោកឡអាក្រក់សុទ្ធតែធ្វើឲ្យយើងបាត់បង់សេរីភាពឲ្យតែពួកយើងស្រ័យចំណងទាំងនោះមិនប្រព្រឹត្តមិនចង់បានគឺអាចលើសពីការស្លាប់រស់ចាក់ចេញពីសម្បកខ្លួនមានសេរីភាព លោកម៉ៃខ្ញុំសំវកុំបបងអី ខ្ញុំមិនចង់មួយថ្ងៃចាក់មកជុលរកគ្រូពេទ្យទេវតាកាន់តែមិនចង់ប្រឈមមុខនឹងការចាត់ប្រកាន់ពីខាងមូលបត្រ សមោចក៏ចេះ បាត់មកទៅកុំនិយាយពីនឹងជាមួយខ្ញុំ មិនបាច់អស់សង្ឃឹមម្លឹងទេយ៉ាងច្រើនថ្លៃព្យាបាលលើខ្ញុំ ខ្ញុំមិនដេញដោលនឹងទេនឹងសំណាងណា និយាយខ្លះទៅ រឿងឈឺចាប់ជាងគេក្នុងជីវិតគ្មានអ្វីក្រៅពីជាប់ក្នុងសម្បកខ្លួនអត់បានការទេឯងក៏មិនអាចរួចផុតពីសម្បកខ្លួននឹងដែរចំណុចនឹងខ្ញុំដឹងច្បាស់ជាងគេយល់ច្បាស់ជាងគេដូច្នេះខ្ញុំក៏នឹកមិនឃើញថាខាត់ឯងរបៀបម៉េចដែរសុំទោស ខ្ញុំក៏យល់ដែរ ខ្ញុំមិនយល់សោះអ្នកទាំងពីរយល់អីគេ ណាស់ហើយចុះឈប់និយាយទៀតទៅឲ្យខ្ញុំទៅ កុំទៅអីកុំទៅទាំងអញ្ចឹង បើអាចសោចបានមិននឹងអាចយំការពិតខ្ញុំខ្លាចស្លាប់ណាស់ដូច្នេះនេះជាការសម្រាប់ចិត្តដែលពិបាកនឹងឈឺចាប់តែសុខចិត្តស្លាប់ក៏មិនចង់ដូចពីនេះដែរជីវិតទៅមុនស្លាប់ក៏ល្អជាងរស់នៅមិនថ្លៃថ្នូរដែរខ្ញុំគិតបែបហ្នឹង ការពិតគេក៏គ្មានស្អីដែរម្រាមដៃ3អាចកម្រើកបានភ្នែកនៅអាចមើលឃើញគ្រប់យ៉ាងមិនយល់សោះថាហេតុអីចង់ស្លាប់ចរិតឯងពិតជាអន់មែនអញ្ចឹងបានឯងគ្មានមិត្តភ័ក្តិឯងទៅគ្មានមិត្តភ័ក្តិខ្ញុំមិនខ្វះទេមិនថាខ្ញុំគ្មានមិត្តភ័ក្តិលោកម៉ៃជាមិត្តភ័ក្តិខ្ញុំមិត្តពិតប្រកបជួយគ្នាគ្រាលំបាកមិនមែនបានតែនិយាយទេដើមឡើយខ្ញុំប្រហែលជាមិនជាប់កុំតែបានលោកម៉ៃជួយបង្រៀនខ្ញុំទៅខ្ញុំបានជាប់ពេលប្តីខ្ញុំទៅបានខ្ញុំធ្លាក់ខ្លួនដណ្ដាប់លំបាកកុំតែបានលោកម៉ៃជួយខ្ញុំទៅបានប្រសើរឡើងវិញគេជាមនុស្សល្អណាស់
គេជាមនុស្សល្អហើយបំផ្លាញសុភមង្គលគេជាមនុស្សល្អហើយដណ្ដើមប្តីគេជាមនុស្សល្អហើយ ឯងនឹងគោធានក់ជារឿងអុកឡុកសុតសាតអ្នកណាក៏ដឹងឯងខ្លួនឯងក៏ដឹងបើពួកឯងរៀបការទៅជាគ្រោះមហន្តរាយលោកម៉ៃជួយឯងចេញពីរណ្ដៅភ្លើងឯងយកគុណសងទោស ណាចង់និយាយជាមួយឯងមិនត្រូវទេ ឯងរងាប់ចិត្តនឹងទៅទោះឯងឲ្យលុយពួកខ្ញុំច្រើនយ៉ាងណាក៏ពួកខ្ញុំមិនបញ្ជូនឯងទៅស្លាប់ដែរ បិទខ្ញុំមិនដែលទៅលេងនៅស្វីសតែបើបញ្ជូនឯងទៅស្លាប់ខ្ញុំមិនជាពេជ្ជឃាតខ្ញុំមិនធ្វើទេ ណែពីនេះឯងមិនត្រូវការលុយទេអី និយាយត្រង់ចុះឥឡូវឯងឆៅឆាវប៉ុណ្ណោះពី3ថ្ងៃទៀតប្រហែលជាលែងអីហើយបើឯងស្លាប់បាត់សម្លាញ់យើងទាំង3ខ្វះម្នាក់តើធ្វើអីកើត កុំនិយាយអញ្ចឹងអីអាចរំភើបបានណា មហាអាចារ្យនេះមករិចច្រើនម្លេះ អើយឯងមិនឃើញទេ ឃើញតា ហ៎ឯងឃើញអីគេស្អីក៏ខ្ញុំមិនឃើញដែរ លោកគង់កម្រើកបានហើយមិនក៏មិនចេញពីពេទ្យលោកគ្រូពេទ្យត្រូវហើយខ្ញុំឃើញគេកម្រើកបានគេកម្រើកបានហើយខ្ញុំថាឲ្យរាងកាយមនុស្សអត់កំបាំងណាស់ឆាប់ចេញពីពេទ្យទៅ បានហើយ ប្រសិនបើឆ្លាតឆាប់និយាយប្រាប់មក មិនមែនទេសំណាងតែខ្ញុំវាឡើងគូកបានមានបងតាស៊ីម្នាក់ជូនខ្ញុំដល់ពេទ្យទើបខ្ញុំមានជីវិតកាលនោះខ្យល់ខ្លាំងរលកខ្លាំងខ្ញុំប្រៀបដូចជាភ្នំភ្លើងដែលលងលក់អញ្ចឹងរំពេចនោះ អូសតិរបស់ឯងប្រតិកម្មពីចំណុច0ឡើង ជុំមិនក៏ឯងកុហកពួកខ្ញុំ ខ្ញុំមិនចង់ខកពួកឯងទេខ្ញុំចង់កុហកសាំងខើយ៉ាវ ជំនោរធំ យ៉ាងម៉េចហ្នឹងលោកសៅហួសានលោកយល់ព្រមយកអ្នកនាងឆឹងស៊ឺចេធ្វើជាប្រពន្ធដែរឬក៏អត់យល់ព្រម សៅហូសានដើម្បីសងសឹកព្រមយកឆឹងស៊ឺចែកូនស្រីសត្រូវធ្វើជាប្រពន្ធឯងដើម្បីសងសឹកឯងធ្វើពុតជាពិការចូលក្បែរសាំងខើយ៉ាវ ម្លេះចង់ចាត់ការសត្រូវចាត់ការមនុស្សស្រីដែលនៅក្បែរសត្រូវឯងធ្វើឲ្យសាំងខើយ៉ាវពូធំអញ្ចឹងឯងមិនធ្វើអីតាមពើចិត្តទៅហើយទេ Yes អរគុណពួកឯង ណែឈប់ធ្វើអញ្ចឹងបាបណាស់ខ្វះគុណធម៌ មែនមិនពាក់ព័ន្ធនឹងប្រពន្ធកូនទេ មែនហើយសងសឹកទៅមកពេលណាចប់សៅហូសាននោះដល់ចុងក្រោយមិនស្លាប់ដែរទេអី ស្រីពូនោះវានឹងធ្វើឲ្យខ្ញុំស្លាប់បើខ្ញុំមិនធ្វើអ្វីសមដែរទេ តែក៏មិនបាច់ធ្វើដល់ថ្នាក់នឹងដែរ ណែពីនេះឯងជួយលាក់កាយខ្ញុំដាច់ខាត់កុំឲ្យគេដឹងឲ្យសោះ Yes ត្រីក្បាលធំ អេមិនក៏ឯងនៅនឹង ខ្ញុំទៅជួបមិត្តភក្តិរួចចុះឯងយូរអីវ៉ាន់ច្រើនយ៉ាងហ្នឹងទៅណា ទៅមើលលោកម៉ៃ អស្របផ្លែខ្ញុំជូនទៅខ្ញុំជួយយូខ្ញុំស្គាល់គ្រូពេទ្យម្នាក់ផ្នែកប្រព័ន្ធប្រសាទឆ្អឹងខ្នងជាពេទ្យដៃទេខ្ញុំឃើញអ្នកជំងឺគេត្រូវលើកចូលចេញមកវិញដើររួចក្រោយមកក៏រត់ប៉ុណ្ណឹងបានទី អញ្ចឹងឆាប់ឲ្យលេខគេមកខ្ញុំមក ខ្ញុំមាននាមប័ណ្ណ មិនក៏ឯងមិនឲ្យគេដឹកខ្លួនឯង ខ្ញុំនឹងគេមានគំនុំគេអាចយល់ច្រឡំថាខ្ញុំធ្វើបាបគេ ត្រូវមួយយ៉ាងដែរអញ្ចឹងបានថ្ងៃនេះឯងចេះល្អជូនខ្ញុំមកបានហើយបាយបាយ បាយបាយ អេចាំមិនបានទេណាអចានេះបាត់ទេណាតែមកខ្ញុំថាមានព្រឹត្តិការណ៍ចង់ជួបខ្ញុំឲ្យខ្ញុំទៅស៊ីកង់ជួបគេឥឡូវនេះ បដិសេធចោលទៅធ្វើជាបាត់ខ្លួនធ្វើពុតជាឈឹងថាត្រូវឡានបុកខ្ញុំជួយឯងទៅឈរមុខឡានទៅអាជីនបន្តិចទៀត ត្រូវឡានបុកខ្ញុំមិនប្រកាន់ទេតែដើម្បីកម្មវិធីខ្ញុំអត់បញ្ហាឡើយតែបើពីព្រោះបែបនេះខ្ញុំមិនយល់ស្រាប់ទេនៅមានទៀតខ្ញុំមិនមែនជាឯងការងារនឹងសំខាន់សម្រាប់ខ្ញុំណារបស់ទៅនេះឯងជួយយកទៅឲ្យលោកម៉ៃផង ត្រីក្បាលធំ លេខសម្ងាត់ទ្វារ4677បាយបាយលោកម៉ៃសុំទោសខ្ញុំអត់បានទៅទេតែប៉ារ៉េជួយខ្ញុំយកអីវ៉ាន់ទៅឲ្យលោក ម៉ៃខួន
ចូលទៅហើយណាពីការរៀនកែងតាមិនមែនកោទេលោកម៉ៃអត់សាម្លេះលោកជូតផ្ទះហេលោកស្វ័យណាលោកសាហាងម្លេះមិនក៏សម្លាប់ខ្លួនតែស្វ័យស្លាប់ដែលស្រួលមិនល្អជាងទេខាងស្វីបដិសេធនឹងសំណាក់ខ្ញុំអញ្ចឹងខ្ញុំស្លាប់មិនកើត អញ្ចឹងបញ្ជាក់ថាពួកគេក៏យល់ថាលោកមិនគួរស្លាប់ដែរ ខ្ញុំយល់ថាខ្ញុំគួរតែស្លាប់ធ្វើជាមនុស្សមិនសប្បាយចិត្តក្រែងស្លាប់ទៅវាល្អជាង ហើយធ្វើជាមនុស្សច្បាស់ជាមិនសប្បាយចិត្តហើយជីវិតខ្ញុំ 90% ហើយដែលមិនសប្បាយចិត្ត តែបើខ្ញុំអាចរកភាពត្រេកអរតិចតួចប្រហែលខ្ញុំមិនឆាប់ស្លាប់ទេ អូភាពត្រេកអរមែនទេខ្ញុំមិនជំនាញ100រឿងទេតែមានមួយរឿងដែលខ្ញុំជំនាញជាងគេគឺធ្វើឲ្យខ្លួនឯងសប្បាយចិត្តពេលដែលកើតទុំនេះនៅចាក់ទៀតអីប្រាប់ឲ្យថាជប់ចាក់ទៅចាញ់ទៀតហើយ ចាញ់ទៅល្អចាញ់ទៅធ្វើឲ្យយើងមិនអស់ចិត្តមិនអស់ចិត្តទៅធ្វើឲ្យយើងលេងទៀតលេងល្បែងមិនមានអនាគតទេអី ត្រូវអាដ្រេណាលីនកើនឡើងអាចជួយឲ្យចលនាឈាមរត់ស្រួល មើលខ្ញុំលេងប្រមាណដៃទៀតធានាថាលោកព្យាបាលចលនាក៏មិនបាច់ដែរ លេងឈ្នះច្រើនបន្តិចបើនាងលេងឈ្នះច្រើនម្រាមដៃខ្ញុំអាចកម្រើករៀងខ្លាំងបន្តិចមើលទៅ លេងទៀតចាក់ទៅចាក់ទៅបាក់បៀកុំចាក់ I don't know. That's a complicated question, but is it a simple answer? You enjoying your trip so far? ហេតុអីរាប់ភាពជូនអឺរ៉ុបគួរឲ្យធុញបែបហ្នឹង សម្បត្តិកុនខ្ញុំឲ្យជំនួយការទិញឲ្យអ្វីដែលគេធ្វើបានល្អគឺរើសបានឡានអត់ដំបូលនេះអេលេងបញ្ចូលសំឡេងទេ បាញ់ចូលដោយក្រុម TVB ហ៎តែខ្ញុំចូលចិត្តចាប់ផ្ដើមមុនទៅ លោកមុនទៅ ប្រុងប្រៀបណាថាខ្ញុំអាចជិះនឹងផឹកស្រាបានទេ នេះហៅថាស្រាប់បំភ្លេចសង្សារចាស់ ចម្លែកម្លេះចង់ផឹករបៀបម៉េច នាងហាមាត់ចាក់ស្រាចូលក្នុងមាត់រួចហើយប្រើមាត់នាងបាញ់ចុកស្រាចូលមាត់ខ្ញុំផឹករួចពួកជើងនឹងដល់កម្រិតកំពូល ខ្ញុំមានវិធីមួយ បានហើយបានហើយ អើយភ្លេចអ្វីទាំងអស់នឹងពិតជាមានន័យមែនទេ
ចង្រៃយោអាឡូ ប្រយ័ត្ននឹងម៉ៃគេជាសះស្បើយហើយគេចង់បោកនាង ចាចាមិនក៏មុខលោកឡើងខៀង មែនទេ មិនអីទេមិនអីល្អហើយថ្ងៃនេះមើលកូនរួចស្អែកនាំលោកទៅសបាយទីន បាទអរគុណ អូចិត្តល្អម្ល៉េះប៉ាខ្ញុំមកទីនេះញ៉ាំទីមសាំ បាទធัว Clever ចង់ចាត់ការឯងអស់អីហើយហ៎ គ្រួសារតែមួយបើឯងមិនចាត់ការខ្ញុំចាត់ការឯង ពូប៉ាសួស្ដី សួស្ដីអង្គុយមកមិត្តភក្តិរបស់ប្អូនធัวក៏ដូចជាប្អូនធัวខ្ញុំដែរ ខ្ញុំណែនាំឲ្យស្គាល់កូនប្រុសខ្ញុំហើយរពឹងណាស់ នេះប្រពន្ធខ្ញុំល្អក្រន់បើ អ្នកបងប្រកែមែនខានជួបមករយៈធ្វើជាប៉ាគេហើយហ៎អបអរគុណជំនួបគ្រួសារខ្ញុំទៅតឹងយូរមកហើយ ឥឡូវមានចៅហើយមិនចង់ចាស់ក៏មិនបានដែរញ៉ាំទៅ ហូបទៅ ញ៉ាំទៅកុំគិតតែពីចាប់ឲ្យយើង ប៉ាក្មេកកុំហូបរបស់ខ្លាំង អ្នកបងហូបស៊ីម៉ៃទៅ អរគុណ អូនសម្លាញ់បងពរកូ ចា នអេយ៉ាអូនហូបមុនចោះកូនប្រុសពេលកូនធំឡើងសំខាន់គឺការគោរពច្បាប់ហើយកតញ្ញូនឹងលោកតាដឹងដែរអត់ សំខាន់គឺកតញ្ញូនឹងលោកពូ មានបានដោយពពកហោះសំខាន់គឺគ្រួសារត្រូវរើគ្នាឪពុកមេត្តាកូនកតញ្ញូខ្ញុំបានសម្រេចចិត្តរួចហើយនឹងធ្វើជាកូនដ៏ល្អប៉ាល្អនិងប្តីល្អ អញមិនយល់ថាចម្លែកទេអីចរិតបងធေါ်អញប្រែប្រួលខ្លាំងណាស់ មនុស្សមិនមែនរុក្ខជាតិខ្ញុំចំណាយពេលច្រើនណាស់ត្រៀមរួចហើយនៅដាក់កបិតចុងកែខ្លួនធ្វើជាព្រះឆាប់លាងដៃឈប់ធ្វើទៅបាទធေါ်ហេតុនឹងផលទៅមកពីមុនមានសម្លាញ់ម្នាក់ទៅអាហ្វ្រិកទេសចរបាយជាត្រូវត្រីឆ្លាមខំស្លាប់និយាយរួមបើបន្តសាងបាបនឹងមានកម្មមានបានបណ្ដោះ3ចំនួនសំណាងអាក្រក់ពីមួយចំនួនទៅមួយចំនួនបាបកម្មដូច GPA អញ្ចឹងទោះឆ្ងាយយ៉ាងណាក៏នៅតែរកឃើញដែរមិនគិតខ្លួនឯងក៏ត្រូវគិតគូដល់ចៅដែរត្រូវអត់ ត្រូវ មើលទៅរូបនេះគួរឲ្យស្រឡាញ់ណា ឆ្លាតគេមិនឃើញពូយើងទេ មែនហើយ អូសុំទោស ឯងជាប៉ាគេណាហេឡប់សតិខ្ញុំជួបបរិយផងផឹកស្រាផងអញ្ចឹងអាចមានកូនដែរអាស៊ានស្ងាត់បង្កើតកូនប្រុសម្នាក់ឯងពិនិត្យ DNA រួចហើយបញ្ជាក់ថាជាកូនប្រុសឯងបើឯងមិនជឿលទ្ធផលឯងក៏គួរតែជឿប្រជុយគេដែរ អញច្បាស់ហើយថាមួយដំណក់នោះមិនមែនទឹកភ្នែកក្រពើ មិនអាចទៅកំហឹងគេត្រូវជីវិតក្មេងតូចនោះរំសាយចោលហើយព្រោះតែអញ្ចឹងខ្ញុំចាត់ការមុនយកឈ្នះមុនពេលសោតនេតកម្មកើតឡើងបង្វិលស្ថានភាពភ្លាមតែការពិតហេតុផលនៅតែពាក្យ4ម៉ាត់ប្រឡែងខ្លួនឯង ដឹងថាគោលបំណងឯងមិនតែប៉ុណ្្នឹងទេចង់ឲ្យខ្ញុំធ្វើម៉េច កុំសំណោះឆាកជីវិតពីមុនទៀតចាប់ផ្ដើមសារជាថ្មីកុំខ្លាចផ្លូវឆ្ងាយឯងចង់ធ្វើជាឯក banker អញ្ចឹងរៀនចាប់ពីដំបូងទៅកុំទៅតាមផ្លូវកាត់ហើយក៏កុំរៀនតាមវិធីទុច្ចរិតទទួលស្គាល់ប៉ាខ្លាយយកទ្រព្យសម្បត្តិដែរ បានតែប៉ុណ្្នឹងទេហ៎ អត់ទេដាច់ចិត្តទៅមើលលីជីណា ក្រែងឯងបញ្យល់ខ្ញុំឲ្យបំភ្លេចអតីតកាលផ្ដើមសារជាថ្មីអី ខ្ញុំយល់ថាការដកខ្លួនក៏អាចរកតុល្យភាពបានដែរឯងនៅចង់តាមស្រឡាញ់ប្រពន្ធពីមុនគ្រាន់តែគេមិនខ្វល់ពីឯងខ្ញុំយល់ថាឯងគួរតែអាចធ្វើជាមិត្តល្អជាមួយនឹងលី ជា ជី រឿងពីរខុសគ្នាប្រពន្ធខ្ញុំជាអ្នករើសឪពុកខ្ញុំរើសមិនកើតទេ ខ្ញុំគ្មានឪពុកម្ដាយឯងយល់អារម្មណ៍ខ្ញុំទេ ឯងដាក់ស្លាមមកគូគឺជាកណោះហើយហឺបានយ៉ាងណាមកពេលមិញនេះញ៉ាំមិនទាន់ឆ្អែតទេលីជីក៏លីជីទៅឬមួយអាចស្លាប់ហ៎តោះ បាទ ចង់ហូបអី ហេមកជួយក្នុងហាងហ៎ រើមិននៅផ្ទះលោកតាគ្មានមូលហេតុដេកស៊ីទៅទេឃើញគាត់ហត់ណែខ្ញុំក៏មកជួយ សូម្បីចៅក៏ចេះអាណិតលោកតាដែរ យ៉ាងម៉េចជជែកលេងក៏ហូបអី បបរលត់ចំណុះខ្លាញ់
ចង់លេងសាយេបងផ្ទុះកំងអ្វីដែលគ្មាន មិនចឹង ក្រៃលើកមុនប្រាប់ហើយតើថាគ្មានបបរលោតទេអ្ហ្មិចក៏ឯងឆាប់ភ្លេចម្លេះ ហេតុអីក៏គ្មានបបរលោតជារបស់ប្រចាំហាងបូករួមទាំងទឹកម្ទេសពិសេសរបស់ពូហេតុអីមានតែស្គាល់ឯណាទឹកម្ទេស ទឹកម្ទេសក៏លែងធ្វើដែរ ហ៎ បបរលោតនិងទឹកម្ទេសជាមិត្តល្អនឹងគ្នាហើយនឹកឃើញកូនអកតញ្ញូនោះទៀតហើយធ្វើឲ្យមិនស្រួលចិត្តឯងណាថ្ងៃក្រោយឈប់រំលឹកពីបបរលោតទៀត នឹកតាមសម្រួលទៅបន្តិចទៀតហើយខ្ញុំ ឃើញអត់លីជីនៅតែមិនដាច់ចិត្តពីឯងបងលីអីវ៉ាន់8កេសមានមើលกระดาษកំងច្រឡំអត់ហ្នឹងខ្ញុំកំងតែ3កេសតើមិនមែនទេដឹងលើกระดาษសរសេរអញ្ចឹង អញ្ចឹងបានន័យថាម៉េចលោកមិនមែនចង់បង្ខំឲ្យពួកខ្ញុំយកទាំងអស់ទេដឹង ណាស់ហើយចុះទុកជាអីវ៉ាន់ស្តុកចុះយកទៅវិញវាហត់ណាស់ហ៎បានហើយខ្ញុំទទួលយកលីបាទអរគុណបាទលើកអីវ៉ាន់ទៅក្រោយទៅលោកតកែខាងក្រោយញាត់ពេញហ៎អធិស្ឋាន ដាក់ឯណា កន្លែងណាក៏បានហើយសំណាងថ្ងៃនេះមាន2នាក់ឯងមកជួយរឿងតូចតាចទេកម្រគេមានមនសិការអើយយ៉ាងម៉េចហ្នឹង មានមូខ្លះខាងគូតឯង អរគុណខ្ញុំទៅលើកទៀតថ្មនេះដូចជាអត់មាននៅផ្ទះចោលចូលបន្ទប់ទៀតហ្នឹងចោល នេះប្រយ័ត្នតែ 2នាក់ឯងរើអីក្នុងបន្ទប់យើង ប៉ាក្មេកមកវិញហើយហ៎ប៉ាក្មេកពួកខ្ញុំចាប់កណ្ដុរសំទោសអញ្ចឹង កណ្ដោទៅណាហើយនេះទៅអង្គុយទៅជប់នេះមែនហើយ ថ្ងៃនេះបើពួកឯងមិននិយាយច្បាស់កុំចេញពីផ្ទះនេះអសោះមែនហើយគ្រួសារតែមួយនិយាយគ្នាច្បាស់ឡាប្រាប់មកឆែកឆេរអីក្នុងបន្ទប់យើង លោកប៉ារឿងអាស្រូវក្នុងផ្ទះកុំឲ្យយឹតដឹងរឿងទាំងអស់នឹងបានតែជ័យចាញ់ទៅនឹងធ្វើឲ្យខ្លួនឯងពិបាក សុងលីយើងធ្វើជាមនុស្សពីដើមមកត្រឹមត្រូវច្បាស់លាស់ ប៉ាក្មេកអញ្ចឹងចិញ្ចឹមស្រីស្នេហ៍ថាម៉េចវិញ និយាយដូចមែនតែអញ្ចឹងមានផតាំងទី ច្បាស់ជាមានហើយនៅទីនេះមើលទៅផតាំងមានតើមើលឲ្យច្បាស់ទៅ អញ្ចឹងបានសួរប៉ារាល់ដងប៉ាមិនដែលប្រាប់ពុកខ្ញុំតាមត្រង់ទេការពិតរាល់ខែគឺដក 2.30000 គឺចិញ្ចឹមស្រីស្នេហ៍ មើលច្បាស់ហើយនៅ លោកប៉ានៅជាមួយគ្នាយូរហើយនៅរូបថតនេះមើលទៅដូចជាជាង3ឆ្នាំហើយប្រហែលមានទាំងកូនផងក៏មិនដឹងអាយុប៉ុណ្ណឹងហើយមនុស្សដល់ពេលចាស់ហើយវិលចូលសង្គមវិញហើយ ប៉ាក្មេកលុយប៉ាត្រូវស្រីម្នាក់នោះយកអស់ហើយមែនទេឥឡូវកន្លែងដាក់ធៀបថ្លៃណាស់មិនអញ្ចឹងទុកលុយសម្រាប់ទិញទៅ កុំនិយាយពាក្យអពមង្គលយល់ច្រឡំប៉ុណ្ណោះមែនអត់លីជី លីជីបើលោកមិនបានចិញ្ចឹមស្រីស្នេហ៍មែនអញ្ចឹងលោកនិយាយចេញមកឲ្យច្បាស់លាស់ទៅ ប្រាប់មិនបានទេ ប្រាប់ត្រង់សម្រាប់ទោះប្រឆាំងបន្ថែមទោះ បានកូនអកតញ្ញូឯងនេះចង់មូលបង្កាច់យើងរិះគន់យើងមែនទេថ្លើមធំហ៊ានឆែកឆេរបន្ទប់យើងជាឪពុកឯងហេតុអីត្រូវនិយាយប្រាប់ឯងលុយជាលុយយើងចង់បោះចូលបង្គន់ជារឿងរបស់យើងឯងណាកិច្ចការមិនធ្វើពូកែតែកេរចំណេញមួយថ្ងៃតាមដានយើងមានលុយប្រមាណ អញ្ចឹងប៉ាសារភាពថាចិញ្ចឹមស្រីហើយ ចុះយ៉ាងម៉េចមនុស្សចាស់គ្មានសេរីភាពទេឬមួយច្បាប់ចែកថាអាយុលើស60ឆ្នាំមិនអាចមានស្នេហាអាយុលើស65ឆ្នាំត្រូវពោះឲ្យគេមើលរួមភេទជាមួយក្មេងស្រីក្រោមអាយុ16ឆ្នាំច្បាស់ជាមិនបានទេក្រោម18ឆ្នាំស្អីធ្វើមិនបានយើងចាស់ចិត្តស្លាប់ហើយមានស្អីមិនអាចធ្វើបាន អញ្ចឹងប៉ាទៅរកសេវាកម្មផ្លូវភេទទៅ អាយុ80មិនស្លាប់លើបង្កងក៏ល្អដែរអ្នកពិបាកទ្រាំគឺឯងយើងមិនដឹងថាសប្បាយចិត្តប៉ុណ្ណាទេ ប៉ាក្មេកមិនអាចនិយាយគ្មានហេតុផលអញ្ចឹងទេ ខ្ញុំមិនឲ្យស្រីនោះចូលមកក្នុងផ្ទះបានទេ យើងមិនទាន់ដល់វេនឯងអាកាត់ទេខ្ញុំនិយាយពាក្យយុត្តិធម៌ប្រពន្ធរបស់លីជីទៅបាត់យូរហើយទោះជារកម្នាក់ទៀតក៏មិនហៅថាលួចលាក់ដែរមិនហៅថាចិញ្ចឹមស្រីស្នេហ៍ទេទោះគាត់យកទៀតក៏ហៅថាប្រពន្ធដែរពាក្យនឹងគឺត្រូវហើយយើងជាឪពុកបង្កើតឯងធ្លាប់គោរពយើងដែរទេ អញ្ចឹងក៏គួរឲ្យគោរពដែរទៅបាន ផ្ទុះសបាយលើកំណត់ទុកគេទៀតហើយ ខ្ញុំមិនសប្បាយលើកំណត់ទុកគេទេខ្ញុំនិយាយការពិតបើល្អគឺជាស្រីមិនល្អគឺនាំចង្រៃខ្ញុំឮគេថាប្រពន្ធលោកស្លាប់របៀបម៉េចព្រោះតែលោកមួយថ្ងៃសប្បាយនឹងផឹកស៊ីទុកប្រពន្ធនិងកូនពីរនាក់ចោលឲ្យមើលហាងប្រពន្ធលោកខំលំបាកទាំងយប់ទាំងថ្ងៃហត់នឿយដូចស្លាប់ទាំងរស់មែនអត់ អ្នកណាប្រាប់ឯង ខ្ញុំអត់ដឹងទេ ឯងឮមកពីណា ស៊ីហ៊ុនធំប៉ុណ្ណារឿងល្អគ្មានអ្នកណានិយាយទេរឿងអាស្រូវលេចលឺលឿនណាស់បើមិនចង់ឲ្យគេដឹងលុះត្រាតែខ្លួនកុំធ្វើ ចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកហ្នឹងកុំជឿឆ្អារឿងគេផ្ទុះឯងនៅក្មេងមានរឿងជាច្រើនឯងមិនយល់ទេ ខ្ញុំយល់លោកមិនដឹងប៉ុណ្ណោះតោះលោកប៉ាឧបមាថាខ្ញុំជាកូនប្រុសលោក
អនុញ្ញាតឲ្យខ្ញុំនិយាយប្រមាណម៉ាត់បើលោកយល់ថារឿងដែលលោកធ្វើពីមុនគប្បីនឹងប្រពន្ធរបស់លោកគប្បីនឹងកូនប្រុសរបស់លោកអញ្ចឹងខ្ញុំគ្មានពាក្យនិយាយទេជូនពរលោកស្នេហាវ័យចាស់រីករាយសោយសុខតាមសម្រួលនិយាយចប់ហើយឃើញហើយមែនអត់គ្រួសារខ្ញុំប្រស្រ័យតាក់ទងបែបហ្នឹងក៏ក្តៅមែនទេឯងមិនខ្លាចបែកការទេឯងកុំព្រួយមកគ្រួសារសុទ្ធតែល្ងីល្ងើទាំងអស់ក្រៅពីខ្ញុំទោះច្រំដែលក៏ខ្ញុំនិយាយម្ដងទៀតការពិតឯងខឹងអីអ៊ំស្រីទៅបាត់យូរហើយចាប់ជាតិបាត់ទៅហើយទោះលីជីចង់រកដៃគូក៏មិនទាស់ខអីដែរមនុស្សយើងចាស់ទៅឯកាគួរអាណិតណាស់ខ្ញុំដឹងខ្ញុំមិនដែលជំទាស់គាត់រកស្រីមកបម្រើគាត់ទេតែឯងមិនជូនពរគាត់ទេឲ្យខ្ញុំជូនពរយ៉ាងម៉េចទេខ្ញុំមិនចង់ឃើញគាត់ត្រូវគេបោកមិនចង់ឃើញគាត់រងទុក្ខមិនចង់ឃើញគាត់ត្រូវគេចំអកឯងក៏យល់ថាស្រីម្នាក់នោះបោកលុយលីជីដែរមិនមែនយល់ថាទេគឺប្រកាសតែម្ដងមើលចុះសុងជុងជីចេញមកទៀតហើយមិនពាក់ព័ន្ធនឹងសុងជុងជីទេគឺព្រោះតែខ្ញុំជាកូនរបស់សុងលីខ្ញុំស្គាល់មនុស្សដូចសុងលីច្បាស់ឆ្លក់អំវែងនឹងស្រីក្បត់សម្ដីខ្លួនឯងខ្ញុំដឹងច្បាស់ណាស់ហេតុអីខ្ញុំដឹងព្រោះគាត់មិនមែនទៅលើកទី1ទេកាលនោះខ្ញុំអាយុ9ឆ្នាំឈៀងល្ងើទៅអាយុ7ឆ្នាំវ៉េលើកណាក៏អញមើលដែរលើកនេះបងមើលម្ដងលើកណាក៏ខ្ញុំមើលលើកនេះក៏ខ្ញុំមើលទៀតដែរមានអីខុសគ្នាយុគនោះទូរទស្សន៍លេងរឿងអ្នកប្រុសធំតែឈៀងល្ងើចង់មើលរឿងទឹកភ្នែកក្រពើដណ្ដើមគ្នាខ្លាំងយ៉ាងហ្នឹងឯណាម្ដាយពួកឯងលោកប្តីយកលុយទៅយកលុយទៅលោកប្តីប្រាប់ថាមិនយកទេលែងដៃគេកំពុងចាំបងលោកប្តីចាំតាំងពីយប់នោះម៉ាក់ក៏ធ្លាក់ចូលឋាននរកកន្លងផុតជាង1ឆ្នាំលោកប៉ាក៏មកវិញតែស្ដាយណាស់អ្នកម៉ាក់ស៊ូទ្រាំលំបាកខ្លាំងណាស់ទៅហើយមិនយូរប្រមាណគាត់ក៏ទៅបាត់ហើយមនុស្សដូចប៉ាខ្ញុំតាមធម្មតានិយាយប៉ិនអួតណាស់យល់ថាខ្លួនឯងជាគ្រូធំអស្ចារ្យតាមពិតគ្រាន់តែជាគ្រូក្បាច់គុណម្នាក់ជំនាញជាងគេគឺអ្វីគឺធ្វើតួជំនួសរមៀលធ្លាក់ពីលើចណ្ដាលជំនួសតួឯកមានអីអស្ចារ្យខ្ញុំដឹងថាគាត់ស្រឡាញ់ខ្ញុំតែខ្ញុំឃើញគាត់លើកណាខ្ញុំក៏នឹកឃើញម្ដាយខ្ញុំរងទុក្ខច្រើនណាស់ឯងថាទៅមើលឲ្យខ្ញុំជូនពរគាត់យ៉ាងម៉េចណាហើយចុះយ៉ាងណាល្អជាងឪពុកម្ដាយខ្ញុំយ៉ាងម៉េចពួកគាត់បោះបង់ឯងចោលនៅមណ្ឌលហ៎ធុងសម្រាប់ចោលម៉ាស៊ីនម្លេះនេះជាត្រីជៀនគឺប្រៃឯងដាក់ស្ករហ៎មិនដឹងទេខ្ញុំចូលចិត្តដាក់ស្ករប្រៃតែផ្អែមតិចWalking វាសនាជាគូប្រជែងមិនអោនក្បាលជានិច្ចបើថាខ្ញុំបកស្រាយមិនបានអញ្ចឹងខ្ញុំត្រូវឈ្មោះទៅមុខខ្ញុំមិនសុខចិត្តទេខ្ញុំមិនអាចរស់គ្មានន័យឡើយណែទីនេះមានអ្វីលេងទៅគ្មានទេឃើញលោកម្សិលមិញលេងសប្បាយចិត្តហើយសាច់ឡើងត្រេកអរដូច្នេះទៅចង់ជួយលោកម៉ាសានេះជាច្បាស់សិនខ្ញុំមិនលៀបប្រេងទេអញ្ចឹងម៉ាសាមិនកើតទេលោកគ្រូពេទ្យគេពិតជាធ្ងន់ធ្ងរណាស់មិនជឿមើលទេឱកាសពិតមនុស្សដូចខ្ញុំរៀមបែបអឺរ៉ុបសាក់រួចនឹងកែប្រែហើយលោកគ្រូពេទ្យអាចចាប់ផ្ដើមបានហើយដំបូងខ្ញុំសម្រួលចរន្តឈាមឲ្យលោកបានហើយលោកគ្រូពេទ្យលើហើយទីដឹងអត់ទេលោកគ្មានប្រតិកម្មសោះត្រូវតែធ្វើអញ្ចឹងនៅមានទៀតហ៎ឥឡូវចាប់ផ្ដើមព្យាបាលដាក់គិសនីមានអារម្មណ៍ខ្លះទេគ្មានទេមិនកើតទេធ្វើអញ្ចឹងមិនកើតទេណាកុំលេងល្បិចណាខ្ញុំសាក់មើលសិនខ្ញុំដឹងថា
លោកធ្វើពុតពីការបោកខ្ញុំអត់ការធ្វើ មិនបាននាងដឹង គាត់ខេងប្រាប់ខ្ញុំអស់ហើយយករឿងអញ្ចឹងមកលេងសើចដោយកូនក្មេងប៉ុណ្ណាតែយល់ដល់ខ្ញុំទុកលោកចោលនៅមាត់សមុទ្រណាហើយចោះមិនដេញដោលទេ ណាហើយចុះនឹងធ្វើខ្ញុំខ្លាចជាបែបនេះថាណាហើយទៀតទេ គិតឲ្យច្បាស់តែមើលខ្ញុំជាអ្នកមានគុណជួយជីវិតលោកបើមិនបានខ្ញុំលោកមិននឹងអាចមានឆន្ទៈរស់ឡើងវិញមិនចេះហែលទឹកនៅអាចឡើងគោកបាន តោះមកចូលទៅលោកមានអីឲ្យខ្ញុំជួយទេខ្ញុំចង់ជួបអគ្គនាយិកាលោកលោកអគ្គនាយិកាបិទជួបភ្ញៀវធម្មតាទេត្រូវណាត់ជាមុនទើបអាចជួបបានខ្ញុំចង់ជួបអគ្គនាយិកាសាំងខ្ញុំជាកូនប្រសាគាត់លោកមកជួយគ្នាមកជួយគ្នាលោកមិនអាចទៅបានទេលោកជាតាលោកជប់សិន មានពីចាមរាមថាគេធ្វើជាអ្នកសំទាននៅ survey ហើយលើថាគេមានជំងឺធ្ងន់នៅ Equator ពួកយើងស៊ើបរកគេច្រើនឆ្នាំហើយការពិតគេមកវិញ ពួក ហើយ គ្រីកស្មុកគ្រោកចំហាយថោកពេញខ្លួនមិននឹងអាចឲ្យគេដើរផ្ដេសផ្ដាស់ក្នុងធនាគា ឆា រ ប់ចាត់គ្នាទៅចាត់ការគេទៅបាទ ទុកឲ្យខ្ញុំទៅខ្ញុំក៏ចង់ជួបបងទី3ដែរ អា2ឯងហៅអា4ទៅជាមួយទៅឲ្យគេឃើញផ្ទាល់ភ្នែកអា3មានស្ថានភាពយ៉ាងម៉េច កុំឲ្យប៉ាដល់ប្រព័ន្ធផ្សព្វផ្សាយ ខ្ញុំដឹងហើយ នេះជាកន្លែងអីក្លិនអីហ្នឹង ខាងនេះ អា3ស្អប់កន្លែងកក្រិចអញ្ចឹងណា អើយឈី ទីនេះមួយថ្នាក់ស្មើនឹងមួយគ្រួសារ ហ្នឹងហើយ អញ្ចឹងបងទី3នៅថ្នាក់មួយណា មិនថាថ្នាក់មួយណាទេដូចជាជាប់គុកអញ្ចឹង ហើយមនុស្សស្លាប់ច្រើនយ៉ាងហ្នឹងមិនឃើញឯងទៅស្លាប់ ទៅបរិច្ចាគគ្រឿងក្នុងទៅ